រាបសួរទៅកាន់ប្រិយមិត្តរបស់ក្រុមហ៊ុនសុនស៊ីមេកូទាំងអស់គ្នាជួបគ្នាជាមួយនាងខ្ញុំដាណុចនៅក្នុងវីដេអូថ្ងៃនេះនាងខ្ញុំសូមមកណែនាំទូទឹកកកស៊េរីថ្មី ម៉ាក LG ប្រភេទ side by side ទ្វារ4ដែលមានលេខ model GC F20 FF BFB និងមានចំណុះ470លីត្រសម្រាប់ទូទឹកកកមួយនេះមានការរចនាម៉ូដបែបសាមញ្ញប៉ុន្តែទាន់សម័យបំផុតដែលស័ក្តិសមសម្រាប់សមាជិកគ្រួសារសម័យថ្មីជាមួយនឹងទ្វារបិទបើកងាយស្រួលក្នុងការបើកយកម្ហូបអាហារបានយ៉ាងងាយស្រួលផងដែរលក្ខណៈពិសេសរបស់ទូទឹកកក LG side by side មួយនេះមានដូចជា ជាប្រភេទទូទឹកកកត្រជាក់នៅផ្នែកខាងលើនិងកក់នៅផ្នែកខាងក្រោមវាមានទំហំធំទូលាយងាយស្រួលក្នុងការទុកដាក់អីវ៉ាន់ឬម្ហូបអាហារបានយ៉ាងច្រើនផងដែរជាមួយនឹងមុខងារ Multi Air Flow គឺជាប្រព័ន្ធបញ្ចេញភាពត្រជាក់នៅក្នុងទូទឹកកកនិងជួយរក្សាសីតុណ្ហភាពបានយ៉ាងត្រឹមត្រូវដែលធ្វើឲ្យម្ហូបអាហារមានគុណភាពល្អនិងជួយរក្សាភាពស្រស់បានយូរផងដែរជាមួយនឹងប្រអប់ Fresh Zone គឺជាប្រអប់សម្រាប់ដាក់បន្លែនិងផ្លែឈើវាមានតួនាទីជួយរក្សាភាពស្រស់ឲ្យនៅបានយូរផងដែរមួយវិញទៀតទូទឹកកកមួយនេះក៏មានប៊ូតុង LED នៅខាងមុខទូទឹកកកដែលធ្វើឲ្យលោកអ្នកងាយស្រួលក្នុងការកំណត់សីតុណ្ហភាពនិងមុខងារប្រើប្រាស់ផ្សេងៗដោយលោកអ្នកពុំចាំបាច់បើកទ្វារទូទឹកកកនោះឡើយជាពិសេសទូទឹកកកមួយនេះក៏មានបំពាក់មកជាមួយនឹងបច្ចេកវិទ្យា Smart Inverter Compressor គឺជាបច្ចេកវិទ្យាដ៏ឆ្លាតវៃជាមួយនឹងដំណើរការស្ងាត់ល្អនិងជួយសន្សំសំចៃថាមពលភ្លើងបានច្រើនជាងមុនផងដែរសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានទូទឹកកក ម៉ាក LG ស៊េរីថ្មីនិងមានទំហំធំទូលាយមួយនេះរួមទាំងតម្លៃសមរម្យបងប្អូនទាំងអស់គ្នាអាចស្វែងរកទិញបាននៅបណ្ដាសាខារបស់ក្រុមហ៊ុនសុនស៊ីមេកូសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយ។